មុខរបរចិញ្ចឹមកណ្ដុរប្រែងខ្វៃលក់លើទីផ្សារអាចរកចំណូលកាក់កបក្រន់បើ KFA គឺជាក្រុមហ៊ុនអចលនៈទ្រព្យឈានមុខគេនៅកម្ពុជាសត្វកណ្ដុរប្រែងត្រូវបានគេសង្កេតឃើញរស់នៅក្នុងស្រែតាមបែបធម្មជាតិដែលអ្នកនិយមបរិភោគច្រើនតែដាក់អន្ទាក់ឬប្រើវិធីផ្សេងៗដើម្បីបានមកធ្វើម្ហូបប៉ុន្តែបច្ចុប្បន្ននេះត្រូវបានកសិករយកមកចិញ្ចឹមក្នុងអាងស៊ីម៉ងធ្វើជាកណ្ដុរខ្វៃសម្រាប់លក់នៅលើទីផ្សារអាចទទួលបានចំណូលកាក់កបគួរសមដើម្បីផ្គត់ផ្គង់គ្រួសារជាក់ស្ដែងកសិករមួយរូបបានងាកមកប្រកបរបរចិញ្ចឹមកណ្ដុរប្រែងក្នុងសហគមន៍ហាក់ទទួលបានការចាប់អារម្មណ៍គណៈបច្ចុប្បន្នមានតម្រូវការច្រើនសម្រាប់គុតគង់លើទីផ្សារដែលស្ថិតនៅភូមិសួនស្លាឃុំក្ដុលតាហែនស្រុកបវលខេត្តបាត់ដំបងលោកមួយរឿនជាអតីតពលករសំណង់នៅប្រទេសថៃដោយមើលឃើញការចិញ្ចឹមកណ្ដុរនៅប្រទេសថៃហើយក៏គិតថាថ្ងៃណាមួយវិលត្រឡប់មកស្រុកវិញរករបរមួយសម្រាប់ចិញ្ចឹមគ្រួសារលោកក៏ផ្ដើមចិញ្ចឹមកណ្ដុរប្រែងនៅពេលវិលមកស្រុកខ្មែរវិញក្នុងឆ្នាំ2021ដោយឈប់ទៅធ្វើការជាកម្មករនៅស្រុកថៃទៀតហើយលោកថាការចិញ្ចឹមកណ្ដុរប្រែងមិនពិបាកនោះឡើយដោយយើងរៀបចំជាលូឬអាងស៊ីម៉ង់ហើយដាក់ចំណីឲ្យវាស៊ីមួយថ្ងៃម្ដងដែលកណ្ដុរចិញ្ចឹមពួកវាស៊ីដូចតែកណ្ដុរស្រែអីចឹងដែរយ៉ាងណាមិញរហូតមកដល់បច្ចុប្បន្នកសិកររុកនេះមានអាងសម្រាប់ដាក់កណ្ដុរជាង100ហើយលោកចិញ្ចឹមលក់កូននិងសាច់ពិសេសជាងនេះទៅទៀតលោកអាចធ្វើជាកណ្ដុរខ្វៃសម្រាប់អតិថិជនអាចកម្មង់យកទៅបរិភោគបានថែមទៀតផងដោយក្នុងមួយខែមួយខែអាចរកចំណូលបានជាមធ្យម500ដុល្លារដែលអាចផ្គត់ផ្គង់កណ្ដុរសាច់ពី70ទៅ100គីឡូក្រាមកសិកររូបនេះបានបន្ថែមដែរថាបច្ចុប្បន្នគឺសម្បូរអ្នកនិយមបរិភោគកណ្ដុរនិងពិសេសកណ្ដុរខ្វៃដោយសពថ្ងៃលោកថាខ្វះកណ្ដុរក្នុងការផ្គត់ផ្គង់ដល់អតិថិជនហើយសម្រាប់អ្នកចិញ្ចឹមកណ្ដុរលោកទទួលទិញវិញបន្ថែមពេលនេះលោករីករាយនឹងចែកបទពិសោធន៍ចិញ្ចឹមមិនថាទិញពីលោកឬចិញ្ចឹមនៅកន្លែងផ្សេងក្ដីលោកមិនប្រកាន់នោះឡើយហើយសពថ្ងៃជីវភាពរបស់ក្រុមគ្រួសារលោកបានក្រន់បើដោយសារបានពីការចិញ្ចឹមនិងលក់សាច់កណ្ដុរប្រែងពិសេសគឺកណ្ដុរខ្វៃតែម្ដង The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ